នាំមកជូនលោកអ្នកដោយ Cambon Service សេវាកម្មបង្រៀនអង់គ្លេស online ទាំងក្នុងនិងក្រៅប្រទេស Today we're gonna learn new lesson. So please repeat the new words after me. Reserve. Reserve. កក់ទុកកក់បំរុងទុកជានាម reservation ការកក់ទុកការកក់បំរុងទុក Regular customers. Regular customers. Regular គឺទៀងទាត់ឬក៏ធម្មតា customer ភ្ញៀវ Regular customers គឺភ្ញៀវដែលតែងតែមកទៀងទាត់ឬក៏ថាម៉ួយក៏បានដែរព្រោះតែកាលណាមកទៀងទាត់មកញយអញ្ចឹងគេហៅថាម៉ួយភ្ញៀវដែលឬក៏អតិថិជនដែលចំណាំតែចូលមកទិញចូលមកញ៉ាំចូលមកហាងមួយហ្នឹង Seat Seat ជា noun កន្លែងអង្គុយឬក៏កៅអីអង្គុយ Sitting plan Sitting plan ប្លង់អង្គុយមានថាប្លង់កៅអីជាទូទៅនៅក្នុងកន្លែង concert នៅរោងកុនគឺគេមានប្លង់កៅអីជាទូទៅអញ្ចឹងដើម្បីឲ្យអ្នកទិញសម្បុត្រគាត់រើសយកកន្លែងណាមួយដែលគាត់ចូលចិត្ត Middle section Middle section Middle កណ្ដាល section ផ្នែកអញ្ចឹង Middle section ផ្នែកកណ្ដាលទីតាំងកណ្ដាល Valley Valley ជ្រលងភ្នំ Bay Bay ឆកសមុទ្រឆកសមុទ្រគឺវាទឹកលយចូលទៅក្នុងដីហ្នឹងវាតូចទេមិនដូចឈូងសមុទ្រគឺធំតែឆកសមុទ្រជាឆកដែលលយចូលទៅក្នុងដីគោកតិចតិចប៉ុន្តែនឹងវាស្អាតជាងឈូង Okay please repeat after me again Reserve Reservation Regular customers Seat Sitting plan Middle section Valley Bay We also have some expressions I'd like to make a reservation I'd like to make a reservation ដូច្នេះដើម្បីនិយាយថាខ្ញុំចង់ឬក៏មានបំណងកក់ធ្វើការកក់ទុកបំរុងឬក៏ខ្ញុំចង់កក់កន្លែងអីមួយអញ្ចឹង I'd like to make a reservation For how many For how many សម្រាប់ប្រមាណដែរដូចជាសម្រាប់សម្បត្តិប្រមាណឬក៏បើអ្នកលក់វិញគាត់សួរមកអ្នកកក់ហ្នឹងថាសម្រាប់គ្នាប្រមាណអ្នកដែរ We don't usually take large parties We don't usually take large parties ជាធម្មតាយើងមិនទទួលការជប់លៀងធំទេកន្លែងហាងរបស់យើងគឺជាកន្លែងហាងតូចដូច្នេះយើងធម្មតាអត់ទទួលការជប់លៀងធំដែលមានគ្នាច្រើននោះទេ If you don't mind If you don't mind ប្រសិនបើអ្នកមិនយល់ទាស់ទេ mind ពេលខ្លះប្រែថាគំនិតប៉ុន្តែជា verb ថាគិតឬក៏យល់ទាស់ឬក៏ប្រយ័ត្នប្រយែងយើងចូលដល់ការសន្ទនាអំពី making reservations ការ making reservation វាមានសារៈសំខាន់សម្រាប់យើងទាំងអស់គ្នាទាំងយើងជាមនុស្សជាធម្មតាជាប្រជាជនធម្មតាអត់មានការងារអីក៏ដោយក៏ត្រូវតែចេះការកក់ទុកបំរុងដែរជាពិសេសយើងនៅបរទេសឧទាហរណ៍ថាយើងត្រូវការទៅព្យាបាលធ្មេញឬក៏យើងត្រូវការទិញសម្បត្តិកុនសម្បត្តិយន្តហោះក៏ដោយបើយើងទិញភ្លាមថ្ងៃហ្នឹងជួនកាលវាសម្បត្តិហ្នឹងវាអស់វាអត់មានទេបើអញ្ចឹងគេត្រូវការកក់មុនដើម្បីឲ្យអ្វីដែលយើងចង់បានហ្នឹងតាមកាលតាមវេលាដែលយើងចង់បានមែនអញ្ចឹងការកក់ទុកបំរុងវាជាការសំខាន់ហើយពិសេសបើយើងនៅស្រុកខ្មែរការកក់ហ្នឹងវាមិនជាបញ្ហាទេយើងនិយាយខ្មែរតែបើយើងទៅនៅបរទេសត្រូវតែចេះការសន្ទនានៅក្នុងការកក់ទុកបំរុងហ្នឹងហើយទាំងកន្លែងយើងកក់ហ្នឹងយើងទៅពេទ្យទាំងការកក់ផ្នែកជប់លៀងការមើល concert ការមើលភាពយន្តឬក៏ការធ្វើដំណើរទៅតំបន់ទេសចរផ្សេងៗត្រូវតែធ្វើការកក់ទុកមុនបើមិនអញ្ចឹងយើងអត់បានដូចអ្វីដែលយើងប៉ងទេប្រកាសជាកន្លែងហ្នឹងពេញឬក៏សម្បត្តិអស់ហើយអូខេអញ្ចឹង it's important for you to know how to make a reservation So we have some conversation about making reservation. Please repeat after me and translate in Khmer. Hello, Lobster King Restaurant. សួស្តីបាទនេះគឺជាភោជនីយដ្ឋានឈ្មោះថា Lobster King គឺស្ដេចបង្កង I'd like to make a reservation for tonight. ខ្ញុំចង់ធ្វើការកក់ទុកបំរុងសម្រាប់យប់នេះ All right, what time? អូបានម៉ោងប្រហែលដែរ 8 o'clock ម៉ោង8
8 o'clock for how many ម៉ោង8សម្រាប់គ្នាប្រមាណអ្នកដែរដូច្នេះយើងមើលឃើញថាទី1យើងត្រូវប្រាប់គេថាខ្ញុំចង់កក់អ្វីមួយហើយប្រាប់ពេលគេសម្រាប់យប់នឹងសម្រាប់ស្អែកយើងប្រាប់គេឲ្យច្បាស់យើងទេទៅយើងថា I'd like to make a reservation for tonight for tomorrow morning គឺប្រាប់ពេលគេច្បាស់ទី1ពេលហើយម៉ោងដែរជួនកាលគេចង់ដឹងម៉ោងទៀតអ្នកម្ចាស់ហាងគេសួរ what time អញ្ចឹងហើយគេសួរសម្រាប់គ្នាប្រមាណអ្នកថែមទៀតផងអញ្ចឹងក្នុងការកក់យើងត្រូវដឹងអំពីពេលវេលាព្រឹកល្ងាចម៉ោងប្រមាណហើយគ្នាប្រមាណអ្នកហើយយើងចង់សួរព័ត៌មានលម្អិតអីគឺសួរឲ្យអស់ពេលហ្នឹងដើម្បីឲ្យការកក់របស់យើងមានភាពជាក់លាក់អញ្ចឹងណា There are 10 of us ពួកយើងមានគ្នា10នាក់ 10 We don't usually take large parties 10នាក់ពួកយើងជាធម្មតាមិនទទួលការជប់លៀងធំទេណា I know but we are regular customers ចាខ្ញុំដឹងប៉ុន្តែពួកយើងជាភ្ញៀវជាម៉ួយដែលតែងតែមកហាងហ្នឹងតា What is your name please អ្នកឈ្មោះអ្វីដែរ Dina Rosa ឈ្មោះ Dina Rosa Miss Rosa អូកញ្ញា Rosa Of course មិនអីទេ That'll be all right បាន Party of 10 at 8ដូច្នេះជប់លៀងគ្នា10នាក់ម៉ោង8ណាបាទយើងសង្កេតឃើញថាការសន្ទនានេះឃើញទេគឺគេបញ្ជាក់ណាគឺម្ចាស់ហាងគឺចង់ដឹងណាស់នៅចំនួនមនុស្សពេលវេលាអញ្ចឹងកន្លែងហ្នឹងសំខាន់ណាហើយបំណងមិនខ្លះឬក៏យើងដឹងតែបំណងជប់លៀងកន្លែងហាងយើងដឹងហើយទៅហូបហើយអញ្ចឹងសំខាន់គេចង់ដឹងចំនួនមនុស្សពេលវេលាដើម្បីគេរៀបចំហើយជួនកាលអាចនឹងមុខម្ហូបថែមទៀតផងប៉ុន្តែបើដឹងថាហាងហ្នឹងគេរៀបចំឲ្យស្រេចអីមុខម្ហូបប្រហែលគេរៀបចំឲ្យស្រេចអាហ្នឹងមិនបាច់និយាយអំពីមុខម្ហូបទេប៉ុន្តែបើសិនជាយើងចង់បញ្ជាក់កំងមុខម្ហូបអីខ្លះទៀតយើងត្រូវនិយាយមុខម្ហូបទៀតអញ្ចឹងការកក់ទុកមានសារៈសំខាន់បំផុតដើម្បីឲ្យអ្វីដែលយើងចង់បានហ្នឹងទាន់សភាពការទាន់ពេលវេលាប្រកបមែនមិនខកមិនអស់កន្លែងមិនអស់សម្បត្តិអីចឹងជាដើមអូខេបន្ទាប់ទៀតការកក់សម្បត្តិផ្នែកកៅអីអង្គុយនៅក្នុងរោងភាពយន្តឬក៏ concert making reservations at the concert hall or at the theater I'd like to get 2 seats of the concert on Thursday ខ្ញុំចង់បានកៅអី2កន្លែងសម្រាប់ concert នៅថ្ងៃព្រហស្បតិ៍ Where would you like to sit តើលោកចង់អង្គុយកន្លែងណាដែរកៅអីមួយណាចង់អង្គុយ I'm not sure អត់ច្បាស់ដែរមិនដឹងថាខាងមុខឬក៏ខាងក្រោយឬក៏កណ្ដាល Well here's a sitting plan of the concert hall នេះគឺជាប្លង់កៅអីអង្គុយនៃសាលប្រគំតន្ត្រីនឹងហើយ How much is it in the middle section តើថ្លៃប្រមាណដែរនៅម្ដុំកណ្ដាលកៅអីកណ្ដាល $45 $45 $45 That's a little too expensive for us How much is it in the back $25អូខេអញ្ចឹងការកក់នៅពេលដែលយើងឃើញថាតម្លៃវាថ្លៃពេកយើងអាចនិយាយថាអូវាដូចជាថ្លៃពេកសម្រាប់ពួកយើងឬក៏សម្រាប់ខ្ញុំ That's a little bit too expensive for us ឬក៏ for me អីចឹងទៅហើយយើងសួររកកន្លែងផ្សេងដែលមានតម្លៃថោកជាងនឹងអញ្ចឹងក្នុងការកក់យើងសួរឲ្យសពគ្រប់ទាំងអស់ដើម្បីយើងកំណត់យកកន្លែងណាមួយទៅមិនមានការប្រកែកឆ្លោះគ្នា That's fine What time does the concert start $25 អូខេបានតើម៉ោងប៉ុន្មានដែលការប្រគំតន្ត្រីចាប់ផ្ដើម At 8 o'clock នៅម៉ោង8 Okay the next conversation the reservation about the tour ការកក់ទុកអំពីការធ្វើដំណើរទេសចរណ៍ Do you have any seats left on the Bay Area tour tomorrow តើអ្នកមានកៅអីអង្គុយនៅសល់សម្រាប់ដំណើរទេសចរណ៍នៅតំបន់ឆកសមុទ្រនៅថ្ងៃស្អែកឬទេ Yes we do There are a few seats left ចាយើងមានកៅអីមួយចំនួននៅសល់ដែរ Is that the tour that includes the Sonoma Valley តើទេសចរណ៍ហ្នឹងរួមបញ្ចូលទាំងការធ្វើដំណើរទៅជ្រលងភ្នំ Sonoma ឬទេមានន័យថាមិនត្រឹមតែឆក់សមុទ្រទេគឺនាំដើរលេងដល់ជ្រលងភ្នំ Sonoma ឬទេ That's right ចាត្រូវហើយគឺរួមបញ្ចូល
How long does the whole tour take តើការដំណើរទេសចរនឹងដំណើរកំសាន្តនឹងសរុបទាំងអស់ប្រមាណនាទីប្រមាណម៉ោង About 7 hours ប្រហែល7ម៉ោង Should I pay now តើខ្ញុំបង់ថ្លៃឥឡូវឬគួរបង់ថ្លៃឥឡូវឬ If you don't mind ចាបើមិនយល់តោះទេបង់ឥឡូវក៏បានដែរ Okay, thank you for your studying today. So we have learned about making a reservation. ថ្ងៃនេះយើងបានរៀនអំពីការគំរូនៃការកក់អ្វីមួយទុកដូច្នេះជាគំរូសាមញ្ញចេញពីគំរូសាមញ្ញនេះយើងអាចនិយាយដល់ខ្លួនឯងបានទៅយើងអាច call យើងអាចទៅផ្ទាល់កក់ទុកកន្លែងណាមួយដូចជានៅ concert ដូចជាទេសចរដូចជាកន្លែងសូម្បីតែទៅពេទ្យក៏យើងពេលខ្លះក៏ត្រូវកក់ដែរដូចជាពេទ្យថ្មីអីជាដើមបើមិនកក់ទេប្រកាសជាអត់បានទាន់ព្យាបាលទាន់ទេដូច្នេះសូមធ្វើការសន្ទនាអំពីការកក់បំរុងទុកនៅដំណើរកំសាន្តទៅសៀមរាបឬក៏មិនឬក៏បន្ថែមទៀតគឺការប្រគំតន្ត្រីពិសេសនិងដំណើរកំសាន្តទៅបរទេសប្រទេសណាមួយក៏ដោយរួមបញ្ចូលទាំងយើងសន្ទនាអំពីពេលវេលាពីតម្លៃពីចំនួនមនុស្សឬក៏ពីព័ត៌មានលម្អិតនៃកន្លែងនោះ Make the conversation about reservation of Siem Reap Angkor tour, special concert, and foreign tour to any country includes time, price, number of people, or side detail. Okay, thank you for today. See you in the next lesson. If you like the studying today, please give thumbs up. And if you have more questions, please write to my email pichkim3@gmail.com or send message to my Facebook Kim Peach. And if you have not subscribed yet, please subscribe to receive more.